សពក្រុមជរិបស៊ូព្រៃមិត្តទ្រទស្សនិកជនបានក comp កាបានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិត្បូងឃុំចទីក្រោកក្នុងនេះខ្ញុំបាទថាស្វាតារាសូមជូនព័ត៌មានថ្មីថ្្លៃសម្រាប់ព័ត៌មានថ្មីថ្្លៃជាដប៊លនេះញាក់ផ្អើលចិនរកឃើញបាក់សាំង COVID-19 ខ្លាំងខ្លាយ3ពាន់ដុល្លារនិងចាប់អ្នកផលិតបាន80នាក់ វាពិតជារឿងដ៏ភ្ញាក់ផ្អើលខ្លាំងណាស់ដែលការពីពេលថ្មីថ្មីនេះប៉ូលីសរបស់ប្រទេសចិនបានធ្វើការខុតខ្លួនអ្នកផលិតវ៉ាក់សាំងខ្លាញ់ខ្លាច300ដូនិងខុតខ្លួនអ្នកផលិតប្រមាណជា80នាក់បើយោងតាមការចុបផ្សាយរបស់សារព័ត៌មានចិនស៊ីនហួរបានឲ្យដឹងការពីថ្ងៃទី1ខែកុម្ភៈម្សិលមិញនេះថាក្រុមអ្នកផលិតវ៉ាក់សាំងនេះមានគម្រោងផលិតតាំងពីខែកញ្ញាឆ្នាំមុនមកម្ល៉េះហើយក្រុមប៉ូលីសរបស់ចិនក៏បានតាមដានសកម្មភាពទាំងអស់នេះរហូតមកដល់ថ្ងៃនេះផងដែរ ប្រពន្ធដដែលបានបន្តថាវ៉ាក់សាំងคล้ายๆដែលប៉ូលីសប្រមូលបាននេះមានធាតុផ្សំមិនត្រឹមត្រូវឡើយដែលមានរួមបញ្ចូលសារធាតុអម្បលក្រុមប៉ូលីសបានបញ្ជាក់យ៉ាងច្បាស់ថាវ៉ាក់សាំងនេះត្រូវបានផលិតឡើងក្នុងគោលបំណងដើម្បីនាំចេញទៅក្រៅប្រទេសថែមទៀតផងជាមួយគ្នានឹងការចោទប нк ្រាបនេះដែរក្រុមប៉ូលីសបានធ្វើការយ៉ាងញាប់ដែរញាប់ជើងអស់ជាច្រើនខែមិនតែប៉ុណ្ណោះមានការសហការគ្នាពីភ្នាក់ងារប៉ូលីសជាច្រើនរួមមានទីក្រុងប៉េកាំងសៀងហៃនិងខេត្តសានដុង phía ខាងកើតជាដើម គូបញ្ជាក់ផងដែរថានេះគឺជារឿងមួយដែលมันគួរកើតមានតតសារព្រោះមកដល់ពេលនេះមានក្រុមហ៊ុនផលិតវ៉ាក់សាំងជាច្រើននៅជុំវិញពិភពលោកកំពុងធ្វើការយ៉ាងមមាញឹកដើម្បីធ្វើយ៉ាងណាផលិតវ៉ាក់សាំងដែលមានគុណភាពផលិតភាពនិងសវត្ថិភាពសម្រាប់ធ្វើការចាយចាយទៅកាន់ពិភពលោកដែលកំពុងតែទទួលរងការវាយប្រហារពីโรคដល់ការសហមួយនេះប៉ុន្តែបើជានៅមានជំនន់ឆ្លាតអកាគៀងចំណេញកិត្ត២ប្រយោជន៍ខ្លួនมันខ្វល់ពីគ្រោះថ្នាក់ទៅវិញ ក្រោយខក4កដោសញ្ញា5000លានដុល្លារពេនីសសៅមីបដងរដ្ឋថាវិបាលអាមេរិកឲ្យលោកចៅនៅរឿងមួយនេះថ្ងៃទី15ខែមករាឆ្នាំ2021កន្លងទៅនេះក្រុមហ៊ុនយ៉ាក់ចិនសៅមីដែលជាក្រុមហ៊ុនផលិតគ្រឿងអេເລັກត្រូនិកនិង smartphone ដ៏ល្បីល្បាញនោះបានខាតលុយអស់ប្រមាណ4កដោសញ្ញា5000លានដុល្លារត្រឹមពេលតែមួយថ្ងៃក្រោយ២អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានធ្វើការដាក់ក្រុមហ៊ុនចូលក្នុងបញ្ជីខ្មៅ នេះបយងតាមការចុះផ្សាយរបស់សារព័ត៌មាន ACP កាលពីពេលកន្លងទៅនេះប្រភពដដាលបានឲ្យដឹងទីថាមូលហេតុដែលអតីតប្រធាននីតិប្បញ្ញត្តិអាមេរិកលោកដូណាតរ៉ាំសម្្រេចដាក់ក្រុមហ៊ុនសៅមីចូលបញ្ជីខ្មៅក្រុមហ៊ុនផោថាក្រុមហ៊ុនសៅមីមានទំនាក់ទំនងជាមួយកងតបចិននិងអាចគំរាមកំហែងដល់សន្តិសុខជាតិរបស់ប្រទេសអាមេរិក ដោយការដាក់ចូលបញ្ជីខ្មៅនេះទៀតសោតគឺបានហាមប្រាមមិនឲ្យអ្នកវិនិយោគក៏ដូចជាហាមមិនឲ្យក្រុមហ៊ុនទាំងអអស់រុកស៊ីឬបោះលុយវិនិយោគជាមួយក្រុមហ៊ុន Xiaomi នោះទេយ៉ាងណាមិញក្រៅពីមានការធ្លាក់តម្លៃហ៊ុនអស់11%និងខាត4កដកสัญญา5000លានដុល្លារការពីរម្សិលមិញនេះខាងក្រុមហ៊ុន Xiaomi បានសម្ដែងធ្វើការដាក់ពាក្យបណ្តឹងទៅកាន់រដ្ឋាភិបាលអាមេរិកឲ្យលុបចោលនៃការសម្ដែងដាក់ក្រុមហ៊ុនខ្លួនចូលបញ្ជីខ្មៅ ហើយបាននិយាយបញ្ជាក់ច្បាស់ច្បាស់ម្ដងទៀតថាក្រុមហ៊ុនរបស់ខ្លួនជាក្រុមហ៊ុនអังกฤษនិងមិនមែននៅក្រោមការគ្រប់គ្រងរបស់យោធាចិននោះទេពោលគឺ Xiaomi បានចរាចរចោតទាំងស្រុងក្នុងការចោតប្រក័នឬហេដ្ឋផលដែលអតីតប្រធាននាយកប្រតិបត្តិ Donat Tram បានលើកឡើងងារពេលកន្លងមក គូបញ្ជាក់ផងដែរថាក្រុមហ៊ុន Semi ត្រូវបាននតិតតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដាក់ចូវទៅក្នុងបញ្ជីខ្មៅកាលពីថ្ងៃទី15ខែមករាឆ្នាំ2021កន្លងទៅថ្មីថ្មីនេះដែលឡៃសម្រាប់ការដាក់ពាក្យបណ្ដឹងដើម្បីសុំឲ្យលុបចោលការដាក់ក្រុមហ៊ុនខ្លួនចូវបញ្ជីខ្មៅនេះត្រូវបានធ្វើឡើងក្រោយពេលដែលលោកដូណាល់ត្រាំចុះពីតំណែងហើយយ៉ាងណាមិញគេមិនទាន់ដឹងទេថារដ្ឋាភិបាលថ្មីអាមេរិកនឹងសម្រេចយ៉ាងណានោះទេ